តោះថ្ងៃលើកឡើងទីនេះផ្ទះថ្មីស្រីសួស្តីជ័យមង្គលជោគមានជ័យជាតរោបានហើយជាស្រីរមចាស់ណោយគេវត្តដែលបានឲ្យធ្វើថ្ងៃនេះហើយចាំថ្ងៃនេះថ្ងៃល្អណាស់ថ្ងៃមកសាលចាំថ្ងៃទឹកបាទសូមអនុញ្ញាតគោរពជម្រាបសួរទៅកាន់អ៊ំពូមីងពុកម៉ែបងប្អូនលោកតាលោកយាយលោកឪពុកអ្នកម្ដាយទាំងក្នុងនិងក្រៅប្រទេសជាទីគោរពជាទីស្រឡាញ់បាទបាទគណៈពេលនេះខ្ញុំបាទពូវុតក៏កំពុងតែរៀបចំបាទធ្វើផ្ទះថ្មីជូនទៅដល់បងស្រីសុកឡាបាទដែលគាត់ត្រឹមតែជាអ្នកដកផ្សិតនៅក្នុងព្រៃដើម្បីដូរអង្ករហូបអ៊ំពូមីងដោយមានក្តីអាណិតអាសូរអំពីសប្បុរសជនខ្មែរបាទរស់នៅឯសហរដ្ឋអាមេរិកតាមរយៈអ៊ំសុកគង់អ៊ំទួនករីបាទអ៊ំថេតធៀងបាទអ៊ំទួនសារ៉េតបាទព្រមទាំងបងស្រីមេរីបាទនិងកូនចៅបាទអង្គលស្មីតនិងសាបាស្ទីនស្មីតបាទក្មួយក្មួយបានចូលរួមចំណែកជាថវិកាដើម្បីឲ្យខ្ញុំបាទរៀបចំធ្វើផ្ទះជូនទៅដល់គាត់អ៊ំពូមីងឥឡូវនេះចាប់ផ្ដើមធ្វើហើយបាទបន្ទាប់ពីបានជូនដំណឹងទៅគាត់ហើយឥឡូវគឺពួកខ្ញុំរៀបចំធ្វើហើយបាទហើយផ្ទះនេះគឺយើងធ្វើដែលមានទំហំ3x7បាទ3តទឹង3បណ្ដោយ7បាទជូនគាត់នោះនៅបាទដើម្បីឲ្យគាត់បានសុខស្រួលជាងមុនបន្តិចអំពូមីងក៏បានឃើញហើយពីផ្ទះសំបែងក៏ដូចជាជីវភាពរបស់គាត់ឃើញថាជួបក្តីលំបាកបាទខ្លាំងមែនទែននៅក្នុងជីវភាពរស់នៅប្រចាំថ្ងៃតោះថ្ងៃលើកឡើងទីនេះផ្ទះថ្មីស្រីសួស្តីជ័យមង្គលជោគមានជ័យជាតរោបានហើយជាស្រីរមចាស់ណោយគេវត្តដែលបានឲ្យធ្វើថ្ងៃនេះហើយចាំថ្ងៃនេះថ្ងៃល្អណាស់ថ្ងៃថ្ងៃសាលចាំថ្ងៃទឹកបាទអញ្ចឹងឃើញថាបន្ទាប់ពីខ្ញុំបាទបានទៅរៀបចំធ្វើផ្ទះជូនគាត់បាទដើម្បីឲ្យបានស្នាក់នៅហើយគាត់មានទឹកចិត្តគេហៅថារំភើបរីករាយដល់រហូតដល់ស្រក់ទឹកភ្នែកអំពូមីងហើយទាំងនេះក៏ជាទឹកចិត្តបាទដល់សែនសប្បុរសបាទដែលជាចិត្តព្រះចិត្តទេវតារបស់អ៊ំអ៊ំទាំងអស់គ្នាដែលជាម្ចាស់ជំនួយបាទដែលបានចូលរួមជួយដើម្បីឲ្យគាត់ឆ្លងផុតនៅទុក្ខលំបាកបាទក្នុងការរស់នៅប្រចាំថ្ងៃបាទអញ្ចឹងអ៊ំពូមីងពុកម៉ែបងប្អូនជាទីគោរពស្រឡាញ់បាទអញ្ចឹងក៏សូមតាមដានទស្សនាបាទនៅសកម្មភាពបាទជាងជាងដែលកំពុងតែរៀបចំដាំសសរផ្សារដែកបាទដើម្បីធ្វើផ្ទះជូនគាត់បន្តទៅទៀតបាទជាមួយខ្ញុំបាទពូវុតបាទបាទហើយផ្ទះនេះគឺខ្ញុំបាទរៀបចំធ្វើជាផ្ទះខ្ពស់អំពូមីងបាទដែលមានតទឹងនោះ3បណ្ដោយនោះ7បាទដើម្បីឲ្យគាត់មាន
space នៅក្រោមផ្ទះណាបាទអាចយើងអង្គុយដាក់ក្រែដាក់តុអីចង់រឹងអីនៅក្រោមផ្ទះទៅលហើយស្រួលអពុពេញបើរដងខ្ញុំតែងតែធ្វើផ្ទះទៀមផ្ទាល់ដីប៉ុន្តែមើលទៅដូចថាស្អាតមួយយ៉ាងដែរប៉ុន្តែគាត់ថាយើងអត់សូវចំណេញដីអញ្ចឹងណាបើយើងធ្វើផ្ទះខ្ពស់អញ្ចឹងយើងចំណេញបរិវេណខាងក្រោមផ្ទះអាចគាត់អង្គុយលេងនៅក្រោមផ្ទះបានអញ្ចឹងណាអពុពេញបាទបាទហើយអញ្ចឹងអំពុមីងចូលកលែកមកមើលពីសកម្មភាពជាងវិញម្ដងឃើញថាកំពុងតែញាប់ដៃញាប់ជើងឆ្មេតែម្ដងបាទឃើញថាជាងធ្វើលឿនបាទធ្វើលឿនរយៈពេលដែលធ្វើនេះគឺ2ថ្ងៃ2ថ្ងៃយើងចិត្តនឹងរួចហើយអំពុមីងគឺបាន 70% ហើយគឺនៅខ្វះតែយើងកັບសង្កសីទៀតទេគឺនឹងបានផ្ទះមួយជូនគាត់ហើយដោយសារតែរដូវនេះក៏ជារដូវវស្សាបាទតែតែមានភ្លៀងធ្លាក់បាទជារៀងរាល់ថ្ងៃអញ្ចឹងណាអញ្ចឹងហើយគឺការរស់នៅការស្នាក់នៅរបស់គាត់គឺមានភាពពិបាកបាទដោយសារតែផ្ទះគាត់មានភាពលិចធ្លាយអញ្ចឹងណាបាទអញ្ចឹងឃើញថាជាងក៏ប្រកបតែបញ្ញៃបញ្ញាប់ញាប់ដៃញាប់ជើងដើម្បីឲ្យបងស្រីសុខឡាគាត់បានស្នាក់នៅបាទបាទអញ្ចឹងឃើញថាខ្ញុំបាទពុទ្ធបាទក៏នៅតែមិនភ្លេចអំពីទឹកចិត្តនិងគុណបំណាច់ដ៏សែនធំធេងបាទរបស់អ៊ំអ៊ំអ្នកមីងលោកពូលោកឪពុកអ្នកម្ដាយបងប្រុសបងស្រីបាទដែលមានគេហៅថាចិត្តសប្បុរសតែងតែឧបត្ថម្ភជាថវិកាបាទតាមរយៈខ្ញុំដើម្បីឲ្យយកទៅជួយទៅដល់អ្នកខ្វះខាតអ្នកទីទាល់បាទមិនថាតែគ្រឿងហូបចុកបាទមិនថាតែផ្ទះសំបែងស្នាក់នៅនឹងមុខរបរដែលជាដើមទុនឬក៏ជាសម្ភារៈតម្រូវការនៅក្នុងជីវភាពប្រចាំថ្ងៃទេបាទតែងតែឧបត្ថម្ភតាមខ្ញុំខ្ញុំសូមគោរពអរគុណបាទនៅទឹកចិត្តបាទដល់សែនធំធេងបាទទាំងអស់នេះហើយក៏សូមបាទលើកដៃបួងសួងបាទទៅដល់ទេវតាឆ្នាំចាស់ផ្លាស់ចូលនៅឆ្នាំថ្មីបាទក៏សូមប្រទានពរជ័យសិរីសួស្តីសុខសុភមង្គលអាយុយឺនយូរសុខភាពល្អទៅកាន់លោកអ៊ំលោកអ៊ំទាំងអស់គ្នាក៏ដូចជាអ៊ំពូមីងពុកម៉ែបងប្អូនលោកតាលោកយាយទាំងក្នុងនិងក្រៅប្រទេសដែលកំពុងតែទស្សនាក៏សូមទទួលយកបាទនៅមគ្គនៅផលនៅកសលទាំងអស់គ្នាស្មើគ្នាជាពិសេសជួបប្រទេសតែពុទ្ធពរព្រះទាំងឡាយ4ប្រការគឺអាយុវណ្ណៈសុខៈពលៈកំបីឃ្លៀងឃ្លាតឡើយបាទI need to go.